ាបំរើផលផបាបានចេញមុខបដិសេធពីរឿងដែលថារូបគេនឹងចាក់ចេញពីក្រុមបិសាចក្រហម Manchester United នារដូវកាលក្រោយកីឡាករថៃជាងគេរបស់ Man U ដែលទិញមកពីក្រុមជូវិនទូសកាលពីឆ្នាំ2016បានបង្ហាញទម្រង់លេងល្អខ្លះនិងមិនល្អខ្លះនារដូវកាលនេះដែលធ្វើឲ្យមានពាក្យចចាមអារ៉ាមមួយចំនួនបានចុះផ្សាយថាលោក Jose Mourinho អាចនឹងលក់រូបគេចេញពីក្លឹបនាទីផ្សារដោះដូរកីឡាករបានយ៉ាងណាក្តីផបាបានបង្ហាញទម្រង់លេងល្អវិញនាប្រមាណប្រកួតចុងក្រោយនេះជាពិសេសក្នុងការប្រកួតដែល Man Uបំបាក់ស្ពើក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ពីរង្វាន់ FA Cup ក្នុងកីឡដ្ឋាន Wembley កាលពីថ្ងៃសៅរ៍សប្ដាហ៍មុនក្នុងកម្មវិធីទូរទស្សន៍មួយខ្សែបំរើសញ្ជាតិបារាំងបាននិយាយថាពេលនេះលោកកំពុងស្ថិតនៅក្នុងក្រុម Manchester United លោកគិតថាពេលបច្ចុប្បន្នប៉ុណ្ណោះការដោះដូរមិនស្ថិតក្នុងគំនិតរបស់លោកឡើយទាញយកកម្មវិធីខ្មែរលោតឥឡូវនេះដើម្បីទទួលបានព័ត៌មានថ្មីៗនិងឆាប់រហ័ស